ចាជាបឋមសួស្តីដល់បងប្អូនទាំងអស់គ្នានៅថ្ងៃនេះ teacher ឆ្លៀតពេលចេញវីដេអូ clip មួយបង្រៀនបងប្អូនតាក់ទងជាមួយនឹងវេយ្យាករណ៍ភាសាអង់គ្លេសណាគឺអំពី kind ចាសិស្សជាច្រើនក៏តែងតែសួរ teacher ថា kind គឺជាអ្វីហើយហេតុអ្វីបានជាកិរិយាសព្ទដែលប្រើជាមួយ he she it ហើយមាន kind យើងអត់ថែម s ណោះមែនទេគាត់ឆ្ងល់ហើយគាត់សួរ teacher បែបនេះពីព្រោះអីនៅក្នុង present simple យើងដឹងហើយកិរិយាសព្ទប្រើជាមួយនឹងប្រធាន he she it ត្រូវតែថែម s ឬក៏ es ឬក៏លោក y ថែម es តាមក្បួនរបស់វាមែនទេចាមូលហេតុដែលកិរិយាសព្ទប្រើជាមួយនឹងប្រធាន he she it ហើយមាន kind ហើយនៅពីក្រោយ kind នោះគឺយើងមិនថែម s ដោយសារតែ kind គឺជាប្រភេទ modal verb modal verb គឺជាប្រភេទកិរិយាសព្ទពិសេសតោះណាចាប្រភេទកិរិយាសព្ទពិសេសមួយអញ្ចឹងវាអាចប្រើក្នុងទម្រង់បដិសេធដោយគ្រាន់តែថែម not អូខេហើយពេលដែលប្រើជាទម្រង់សំណួរយើងទាញ modal verb ដាក់ពីមុខប្រធានមកជាការស្រេចវាខុសប្លែកពី auxiliary verb មានដូចជា do does អីចឹងទៅអញ្ចឹងឆើសង្ឃឹមថាបងអូនយល់ណាតោះឥឡូវយើងមើល I kind គេឲ្យយើងជ្រើសរើសពាក្យថា see ហើយនឹង to see it very clearly now ណាខ្ញុំអាចឃើញវាយ៉ាងច្បាស់ឥឡូវនេះក៏ច្បាស់ណាស់ឥឡូវនេះចាអញ្ចឹងអូនរើសមួយណាពីក្រោយ kind អូនយើងមិនអាចដាក់ to ផ្លា verb 1ហើយក៏មិនអាចដាក់ verb 1ថែម s បានដែរហើយក៏យើងមិនដាក់ verb ing ដែរតោះនេះគឺយើងដាក់ verb 1តែម្ដងចាអញ្ចឹង I can see it very clearly now ខ្ញុំអាចឃើញវាច្បាស់ណាស់ឥឡូវនេះតោះនេះអូនចាទី2 we kind to learn English very fast if we use the right method សំឡេងដេះណាពួកយើងអាចជ្រើសរើសចម្លើយមួយណាអូនគឺយើងយក learn អត់មាន to នៅពីមុខទេណាអញ្ចឹង we can learn English very fast if we use the right method យើងអាចរៀនភាសាអង់គ្លេសបានយ៉ាងលឿនបើសិនជាយើងប្រើប្រាស់វិធីសាស្ត្រដ៏ត្រឹមត្រូវចាប្រើប្រាស់វិធីសាស្ត្រដ៏ត្រឹមត្រូវមានន័យថាយើងដឹងក្បួនរៀនដ៏ត្រឹមត្រូវទៅគឺយើងរៀនភាសាអង់គ្លេសបានលឿនហើយតោះណាអញ្ចឹងយក learn it can become a tremendous success ស្អីគេទៅ become ឬក៏ to become យើងយកមួយណាអញ្ចឹងយើងយកចម្លើយអីគេអូន become it can become a tremendous success យើងអាចយក to become បានទេតោះនេះអូនចាអញ្ចឹងយក become ប្រយោគទី4 he can to understand what you say but not immediately he can to understand what you say but not immediately គាត់អាចយកមួយណាយើងយក understand អត់មាន to ទេណាអូនគាត់អាចយល់នៅអ្វីដែលអ្នកនិយាយប៉ុន្តែមិនលឿនពេកទេតោះនេះគាត់យល់អ្វីដែលយើងនិយាយប៉ុន្តែមិនលឿនពេកទេមិនមែនយើងនិយាយភ្លាមគាត់យល់ភ្លាមទេណាពេលដែលយើងនិយាយភ្លាមចឹងនិយាយថាគាត់គិតតិចសិនមិនគាត់យល់ចឹងយក understand okay you kind to improve អញ្ចឹងយក improve ណាអត់យក to improve ទេ your listening skills greatly if you start listening to something in English much more you can to improve your listening skills greatly if you start listening to something in English much more អ្នកអាចអភិវឌ្ឍចាជំនាញស្ដាប់របស់អ្នកយ៉ាងល្អប្រសិនបើអ្នកចាប់ផ្ដើមស្ដាប់ចានៅអ្វីក៏ដោយយ៉ាងនិយាយចឹងណាតែកាន់អ្វីនៅក្នុងភាសាអង់គ្លេសឲ្យបានច្រើនជាងនេះចឹងនិយាយចឹងណាអូនណាឲ្យតែយើងបង្កើនការស្ដាប់ទៅយើងយល់កាន់តែច្រើនជាងហ្នឹងហើយអញ្ចឹងយកពាក្យថា improve បន្ត
this project can bring or to bring you more money than you think អញ្ចឹងអូនយកអីគេយក bring ឬក៏ to bring យក bring ហើយគម្រោងការនេះអាចនាំឲ្យអ្នកចារកលុយបានច្រើនតោះណានាំឲ្យអ្នកយកលុយបានច្រើនជាងដែលអ្នកគិតមានថាគម្រោងការហ្នឹងវានាំលុយមកឲ្យអ្នកឲ្យបានច្រើនជាងដែលអ្នកគិតចឹងនិយាយចឹងណាអញ្ចឹងយើងយកពាក្យថា bring អូខេ bring I mean to bring ទេ he can decide to decide it later បើអូនអានឲ្យចាតាមតួអក្សរយើងអាន later តែបើយើងប្រើខាងផ្នែកភាសានិយាយរបស់ជនជាតិបរទេសគេអានថា later តោះណាអញ្ចឹងអូនប្រើមួយណាក៏បានដែរតាមចិត្តរបស់អូនតែបើអូនឮគេនិយាយថា he can decide it later អូនឯងកុំឆ្ងល់អាហ្នឹងស្មើនឹងពាក្យថា later គាត់អាចសម្រេចចិត្តវាពេលក្រោយចាគាត់អាចសម្រេចចិត្តអំពីរឿងហ្នឹងអីចឹងទៅពេលក្រោយណាចង់និយាយចឹងអូខេលេខ8 you can to write it down អីគេយកមួយណាយើងយកអីគេអូនយកអត់យកអត់ to ណា write you can write it down អ្នកអាចសរសេរវាតោះណាពេលគេនិយាយថា write it down គេចង់ឲ្យយើងសរសេរវាដូចជានៅលើกระดาษលើអីចឹងទៅតោះណាអូនឧទាហរណ៍យើងនិយាយគ្នាពីឈ្មោះអីចឹងទៅយើងសួរគេឈ្មោះអីគេប្រាប់យើងមកយើងស្ដាប់អំបានចឹងទៅយើងអាចនិយាយថា you can write it down ន័យថាអ្នកអាចសរសេរវាបន្តិចមកចង់និយាយចឹងណាសរសេរដាក់กระดาษសរសេរដាក់អីចឹងទៅអូខេ you can write it down we can discuss this issue tomorrow យើងយកមួយណាយក discuss អត់មាន to ទេចឹង we can discuss this issue tomorrow ពួកយើងអាចពិភាក្សាអំពីបញ្ហានេះនៅថ្ងៃស្អែកចា you discuss អត់មាន to បន្ត the company can យើងយក invest ឬក៏ to invest $2 million in this project I mean ដុល្លារណាកុំអានដុល្លារភាសាខ្មែរយើងអានដុល្លារតែការអានជាភាសាអង់គ្លេសគឺ dollars អូខេ dollars the company can invest $2 million in this project ក្រុមហ៊ុនអាចវិនិយោគទុន$2 លាននៅក្នុងគម្រោងនេះអញ្ចឹងយក invest អត់មាន s ទេតោះនេះអូនចាយើង check មកគឺបន្ទូលរបស់យើងគឺ10ទាំងអស់ចាអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះអាចជួយចាបំភ្លឺបងប្អូនអាចជួយបន្ថែមចាទាក់ទងជាមួយនឹងវេយ្យាករណ៍ភាសាអង់គ្លេសអំពី kind ដែលបងប្អូនតែងតែឆ្ងល់ណាក៏ប៉ុន្តែកុំភ្លេចតាមដាននៅវីដេអូក្រោយតើ kind មានលក្ខណៈពិសេសអ្វីទៀតណោះអូខេហើយបើសិនជាបងប្អូនណាមិនទាន់ជួយ subscribe channel teacher ទេហើយបងប្អូនគិតថា channel មួយនេះចាបាននាំយកនៅអីគេជាមេរៀនជាភាសាអង់គ្លេសដល់បងអូនជួយអភិវឌ្ឍការរៀនរបស់បងអូនជាភាសាអង់គ្លេសបងអូនអាចជួយ subscribe channel teacher ហើយក៏អាចជួយ share វីដេអូ teacher ទៅកាន់មិត្តភ័ក្តិរបស់បងអូនដែលគាត់មានបំណងចង់រៀនភាសាអង់គ្លេស online ចាអរគុណបាយបាយ